ំពួនធ្វើឆ្នាំបងចោលមើលផែនលេងអោបអោបអីកោះជាព្រីងចាកោះជាបាទភូមកោះជាព្រីងអេភូមពោអូភូមពោទៅភូមពោភូមពោតែខែកោះកោះជាព្រីងអូបាទតែកោះកោះជាព្រីងបាទទីនៅនេះយូរចាខ្ញុំធ្វើចការនេះយូរណាស់ហើយគ្រូអូធ្វើយូរហើយអញ្ចឹងខ្ញុំថ្ងៃនេះសុំស្គាល់ផងចាបាទព្រោះខ្ញុំឮសូវម្ដងនេះបានប្រើជីរបស់ក្រុមហ៊ុនស្តារសន្សានណាចាបាទអញ្ចឹងសូមរួតទីកន្លែងបាទនេះបាទសូមសាកសួរបន្តិចចាចាបាទបាទបាទអូនមកកន្លែងនេះមកបាទហើយអញ្ចឹងយើងបានកន្លែងអុយហើយបាទសូមជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងទស្សនានៅក្នុងខ្សែវីដេអូបាទថ្ងៃនេះឥឡូវនេះខ្ញុំមកដល់ភូមិពោបាទភូមិពោខុំពោស្រុកកំពង់បាទស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងបាទហើយខ្ញុំមកនេះគឺឆ្លងសាឡាងបាទឆ្លងសាឡាងហើយដល់ពេលយើងមកដល់ចកានេះគឺយើងជិះម៉ូតូហើយយើងមកឆ្លងស្មាច់ទៀតចឹងឆ្ងាយក្រាន់បើដែរបាទឆ្ងាយដើរទៀតបាទឆ្លងហើយដើរចប់1គីឡូដីជាងទៀតបាទមកដល់ចកានេះចឹងចំការសដែកនៅកន្លែងនេះរាប់ម៉ឺនហិកតាបាទធំហ៎អមមែនតើយើងមើលទៅដូចជាបើសិនជាយើងដើរមិនអាចសបទេបាទធំអញ្ចឹងថ្ងៃនេះខ្ញុំមានសាកសីដែលបានប្រើជីក្រុមហ៊ុនរបស់ Star ហ៊ុនសាញដែលមានសាន់ហេរ៉ូនិងខៃតូសានហ្នឹងអញ្ចឹងយើងទៅសម្ភាសគាត់ទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមជម្រាបសួរម្ដងទៀតបាទចា៎នឹងអីបាទអញ្ចឹងអីឈ្មោះអីដែរអីខ្ញុំឈ្មោះយ៉ែមគុណធាតែបាទគាត់ឈ្មោះយ៉ែមគុណធាចុះចា៎ខ្ញុំឈ្មោះស្នាលោកគ្រូឈ្មោះស្នាបាទអញ្ចឹងសដាយទាំងអស់នេះគឺថាសដាយរបស់អីរបស់ចាយបាទណាចាបាទអញ្ចឹងចង់សួរចេះរដងរយឆ្នាំដែលយើងធ្លាប់ប្រើជីគីមីហើយនឹងដែលយើងមកប្រើជីធម្មជាតិរបស់សាន់ហេរ៉ូខៃតូសាននេះចាយអីបានសង្កេតទេបានលោកគ្រូបានបានសង្កេតដែរចាយបានសង្កេតទេបានបាទតើវាខុសប្លែកនឹងយ៉ាងម៉េចដែរខោផ្លៃថាយើងធ្វើគីមីវាអស់ច្រើនអញ្ចឹងណាអូគីមីអស់លុយច្រើនចាអស់លុយច្រើនធ្វើមកចាអញ្ចឹងចំការមើលស្ដាយអត់បានផងឲ្យថ្លៃឆ្នាំគ្រប់ហីណោះអស់លុយច្រើនណាស់អស់លុយអស់រាប់ពីដល់ពេលនេះប្រើអស់តែ5ឈុតនេះអូអញ្ចឹងតោរហូតចាំបានន័យថាយើងប្រើគីមីអស់លុយច្រើនចាបាទអានឹងចំណុចទី1ចុះពាក់ព័ន្ធនឹងគុណភាពបានសង្កេតមើលតើវាអាចទប់ទល់ជាមួយនឹងជីគីមីគេបានទេអាចទុកបានទៅយកបានទេពេលប្រើឆ្នាំនឹងឆ្នាំនេះទៅហ្នឹងណាពីដើមបាញ់អាឆ្នាំនឹងរឆ្នាំវាទុកទៅឈ្នះតែវាអស់លុយច្រើនរឆ្នាំនេះជឹងប្រើនេះវាអស់លុយអស់លុយតែទុកទៅឈ្នះដែរវាដូចទៅគ្នាអូបាទបាទអញ្ចឹងបានន័យថាគាត់អស់លុយតិចគុណភាពខ្ពស់ទុកទល់ជាមួយនឹងឲ្យផ្សេងៗតាមដូចគ្នាបាទវាសំខាន់គឺយើងអស់លុយតិចបាទអញ្ចឹងខ្ញុំឮសដែកនេះធ្លាប់ខូចម្ដងមែនបាទងាប់បាទលោកគ្រូខ្ញុំបាញ់ម៉ាសាអឺម៉ាសាដុសមកងាប់អស់លីងអញ្ចឹងណាចាដល់ពេលខ្ញុំយកឆ្នាំនឹងមកបាញ់មកនេះវាលាស់សិលឹកស្អាតអញ្ចឹងបាទមានគម្រូឯងចាប់មើលចាវាបែកខ្នាយនេះអូនេះដបងវិញចេះ
បាទបងហុំចឹងហើយណាបាទស្ដាយដែលយើងស្លាប់បាញ់ដំបូងគឺស្ដាយបាទនេះកញ្ញាកញ្ញានិយាយណាកាវិតោចបាញ់វាវាខោចបាទចាចេះពេលឥឡូវវាចេះបាទឥឡូវនេះធំធំអស់ឥឡូវវាធំធំអស់ហើយចាបាទធំធំអស់ហើយអញ្ចឹងយើងនៅតែតាមដានមួយទៀតទេយើងកំពុងតែតាមដានទៅលើការប្រមូលផលទៀតពីផ្លែផ្កាឡើងទៅផ្លែផ្កាទៅទៀតថ្ងៃដើមដងវាល្អហើយបាទដើមដងយើងទទួលស្គាល់ហើយមែនទេចាបាទអញ្ចឹងជាចុងក្រោយមានអីដែលចង់ផ្ដែផ្ដាំទៅបងប្អូនដែលកំពុងអង្គុយទស្សនាទេចាចាលោកគ្រូផ្ដាំថាប្រើឆ្នាំនឹងទៅគេអត់ធ្វើខកទេក្រុមហ៊ុននឹងពិតជាល្អមែនពួកខ្ញុំបានប្រើឡៃវាក៏សំរុំឲ្យពួកខ្ញុំអត់ដាច់ជួទេក្រុមហ៊ុនដតីមករាល់ឆ្នាំអញ្ចឹងណាចេះតែអត់ជួតែដល់ក្រុមហ៊ុននឹងខ្ញុំដកវិសោធសាចង់ដឹងខ្ញុំឲ្យប្តីខ្ញុំនឹងយកមកមកគូពេលហើយខ្ញុំឲ្យគាត់បាញ់ពេលឥឡូវខ្ញុំព្រើមើលអស់7គូហើយអស់7គូគាត់អស់ច្រើនដែរបងអស់5គូគាត់អស់5គូខ្ញុំអស់7បាទចឹងហើយទទួលស្គាល់ថាគុណភាពវា 100% ទេគុណភាពគេល្អរបស់គេមែនជឿជាក់តែបងប្អូនចង់ជឿជាក់សាក់មកគូទៅសាក់ខ្លួនឯងដល់ថ្ងៃនេះវាសំល្មមដែរវាមិនខ្លាចណាស់ទេបាទអញ្ចឹងអាមិញហ្នឹងខ្ញុំបានទៅដល់ស្រែរបស់គាត់ដែរប៉ុន្តែយើងចាំមើលតិចខ្ញុំដាក់ឲ្យបងប្អូនមើលស្រែរបស់គាត់ខ្ញុំបានថតដែរគឺស្រែរបស់គាត់ក៏ល្អដែរបាទស្រែនឹងកន្លែងនឹងហើយស្អីគេឡើយគូកៃលោកនឹងកន្លែងគូកៃបាទគូកៃសាកយកមកគូទៅបាញ់ស្រូវទៀតបាទតើបងអ្នកជឿខ្ញុំបាញ់តែស្ដាយហើយលោកគ្រូនឹងថាឲ្យលាជាមួយស្លឹកស្មៅស្មៅបាទពេលហើយពេលស្រូវនឹងបានប្រហែលជាខ្ទង់10ថ្ងៃដល់3 10ថ្ងៃខ្ញុំឲ្យប្តីខ្ញុំនឹងបាញ់ពេលបាញ់ហើយខ្ញុំមិនចាំហ្នឹងក៏បានទៅមើលដែរទៅមើលផ្លែគេនិយាយនៅចិត្តហ្នឹងគេថាស្រូវខ្ញុំល្អដល់សួរប្តីប្តីថាំងគេបិឈឺឯងទេគេដល់ខ្ញុំឡើងទៅមើលជាមួយលោកគ្រូហ្នឹងគ្រឹកមិញហ្នឹងស្រូវល្អមែនអូមែនបាទតាពិតគាត់មិនជឿថាស្រូវគាត់ល្អទេដោយសារតែការគាត់ទៅបាញ់ហ្នឹងស្រូវគាត់អន់មែនទែនបាទស្រូវគាត់អន់បាទហើយស្ដៅក៏ហមដល់ពេលអញ្ចឹងទៅអ្នកចិត្តខាងក៏នៅចិត្តហ្នឹងក៏ថាស្រូវគាត់ល្អហើយដល់ពេលអញ្ចឹងក៏ថាគេបិជួបសោកយើងព្រោះស្រូវដែលមកបាញ់ហ្នឹងគឺវាអន់ទេស្រូវគេដល់ហោបាទដល់ពេលស្រូវម្ដងស្រូវក្រាស់ខ្មឹកបាទចិត្តដូចស្លាប់អញ្ចឹងណាមែនហ្នឹងបាទអញ្ចឹងតិចខ្ញុំបញ្ចូលខ្សែវីដេអូបងប្អូនមើលស្រូវហ្នឹងបាទអញ្ចឹងអរគុណច្រើនចាបាទហើយចាំមើលដល់ពេលស្ដាយនឹងផ្លែទុំខ្ញុំមកសុំសុភមង្គលម្ដងទៀតចាំពេលឆ្លោតពេលឆ្លោតនឹងលោកគ្រូមកម្ដងទៀតចាំមកវិញបានបាយមកពេលឆ្ងាញ់បាទអញ្ចឹងបងប្អូនតាមដានស្ដាយរបស់គាត់ទាំងអស់នេះមួយខ្ញុំបាទឆ្នាំបាំងភ្នំកងរេធម្មជាតិខៀវឆេងនៅតាមលំព្រៃលែងយល់ពីជើងក្រអូបក្លិនត្រូវហើយមនរដូវស្រីក្នុងវ័យក្រមុំដំដំថារំយោលថា
មលាក់ខ្លួនខំពួនធ្វើឆ្នាំបងឆោមើលផ្កាលេងអស់អ្វីអ្វីខំព្រៃផ្នែកអូនខ្ញុំនោះសំដីមានគ្នាអូក្បែរអូនស្ដីតាមក៏ចុងឆ្នាំក៏អើយជួយផ្ដាំទៅតាមមកមកបង្ខំអូនឆ្លើយដាំបងចំនួនសំណងបងសងទាំងអស់ខំពួនធ្វើឆ្នាំបងចោលមើលផ្កាលេងអស់អ្វីអ្វីខំព្រៃផ្នែកអូនចុងនោះខំដៃមានគ្នាក៏បីអូនស្ដីបែកខ្លួនអូនព្យាអក្ខរាតាមក៏ចុងឆ្នាំក៏អើយជួយផ្ដាំទៅសង